បំណងលើទី3គោលបំណងទី4ហ្នឹងគឺរួមចំណែកជួយលើកទឹកចិត្តនិងទំនុកបំរុងដល់អ្នកជាតិនិយមអ្នកប្រជាធិបតេយ្យយើងចង់ឲ្យពួកគាត់មានកម្លាំងដើម្បីដើរទៅមុខទៀតជាមួយនឹងការតស៊ូមតិព្រោះអាត្មាសង្កេតមើលក្នុងសង្គមកម្ពុជាឥឡូវនេះដូចមានការព្រួយបារម្ភសម្បើមណាស់ដំណើរការនៃការថែរក្សាពលរដ្ឋភាពទឹកដីដំណើរការនៃការអនុវត្តសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរហាក់ដូចជារួមតូចចង្អៀតដែលមានមនុស្សភាគច្រើនមានឆន្ទៈនឹងជាតិតែបើនិយាយអាក្រក់ស្ដាប់ធម្មយាត្រវាមិនក្លាហានពូមានអ្នកស្នេហាជាតិមានអ្នកស្រឡាញ់សង្គមស្រឡាញ់វប្បធម៌ស្រឡាញ់ពុទ្ធសាសនាស្រឡាញ់ប្រជាពលរដ្ឋស្រឡាញ់ពុទ្ធបរិស័ទមានអ្នកស្រឡាញ់ច្រើនប៉ុន្តែអ្នកក្លាហានហ៊ានថាហ៊ានក្រោកឈរដឹកនាំទីធ្វើតិចព្រោះបរិយាកាសនៃការកម្រាមកំហែងនឹងវាច្រើនទម្រង់ដោយសារមានការកម្រាមកំហែងច្រើនទម្រង់ទើបធ្វើឲ្យអ្នកតស៊ូមតិក្នុងពុទ្ធហេតុសិទ្ធិសេរីភាពនឹងតិចញាតិញោមជនរួមជាតិពុទ្ធបរិស័ទបើយើងមើលពីបញ្ហាសង្គមរបស់យើងមកជ្រុងតូចគឺជ្រុងនៃបរិស្ថានបរិស្ថានគឺបានបង្កគ្រោះថ្នាក់រហូតដល់យើងលំបាកក្នុងការរស់នៅមានការកើនកម្ដៅថ្ងៃជាដើមនៅក្នុងប្រទេសជាតិកម្ពុជាកុំអោយចោតយកលេសថានេះគឺជាការប្រែប្រួលអាកាសធាតុសកលគេហៅ global warming ឬក៏ climate change កុំអោយដេកផ្សំដួលរមូលផ្សំក្រិចអញ្ចឹងព្រោះការប្រែប្រួលអាកាសធាតុឬពិភពលោកវាប្រកាសជាមានការប្រែប្រួលមែនហើយយើងទទួលស្គាល់ក៏ប៉ុន្តែបើក្រឡេកមើលការប្រែប្រួលអាកាសធាតុនៅក្នុងសហរដ្ឋអាមេរិកនៅនឹងទឹកដីដែលអាត្មាកំពុងរស់នៅនេះតែម្ដងអត់អីផងមិនជាក្តៅខ្លាំងពេកមិនជាត្រជាក់ខ្លាំងពេកដូចជានៅអាចល្មមវាមានការប្រែប្រួលមែនតែអាចទទួលយកបានអាចរស់នៅកើតហេតុដូច្នោះបើសិនជាញាតិញោមជនរួមជាតិពុទ្ធបរិស័ទទាញយកទស្សនៈមកដាក់ក្នុងចិត្តថាកម្ដៅឡើងខ្លាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងពេលឥឡូវនេះដោយសារបំរែបំរួលអាកាសធាតុជាសកលដែលគេហៅ global warming កុំអោយញាតិញោមជនរួមជាតិគិតបែបសុញគំនិតអញ្ចឹងហើយកុំគិតតាមគេបបួលគិតហើយកុំនិយាយតាមគេថាកុំនិយាយតាមគេព្រោះនៅក្នុងសង្គមខ្មែរសព្វថ្ងៃបើសិនជាមើលពីសេដ្ឋកិច្ចធ្លាក់គេថាពិភពលោកធ្លាក់ដែរណាហើយបើគេនិយាយពីអន្តរប្រវេសគេថាពិភពលោកនេះមានអន្តរប្រវេសដែរបើគេនិយាយពីអត់ទីផ្សារគេថាពិភពលោកនេះចង្អៀតទីផ្សារដែរពីព្រោះក្រោយពីកើតកូវីដមកប្រទេសវាចង្អៀតទីផ្សារនឹងសត្វតពុមនុស្សកំសាកដែលចិញ្ចឹមអក្រិតជនក្នុងសម្បុកគេបបួលយើងឲ្យនិយាយតាមគេឲ្យថាតាមគេហើយបើយើងខ្វះគំនិតខ្វះការត្រិះរិះពិចារណាយើងនឹងថាតាមគេហើយញោមព្រីគិនប្រកាសជាយើងនឹងថាតាមគេហើយចិនដិនពូតែបើយើងធ្វើជាខ្មែរឲ្យពិតប្រកបខ្មែរដែលអាចថែទឹកដីឲ្យគង់វង្សបានសម្រាប់ក្នុងសម័យកាលយើងនេះហើយនឹងអ្នកចំនួនក្រោយយើងមានរឿងនិយាយប្រាប់អ្នកចំនួនក្រោយថាពួកយើងអ្នកកសាងយើងអ្នកស្ថាបនាជាតិមួយកសាងជាតិនិងស្ថាបនាជាតិព្រមទាំងថែរក្សាជាតិបានគង់វង្សយើងមានភាពក្លាហាននិទានប្រាប់អ្នកចំនួនថ្មីថាយើងអាចធ្វើបានប៉ុន្តែអាត្មាក៏បានស្ដាប់ជាច្រើនរឿងមកហើយដែលលឺញាតិញោមនិទានថាយើងឆ្លងកាត់របបកាប់សម្លាប់ប្រឡាយពូជសាសន៍កាត់កន្ទុយក្បីស្ងោទាំងរស់អាំងទាំងរស់ទទួលទានកំពីងជែកកំពីងដូងកំពីងធ្នោតទទួលទានមកចប់សពគ្រប់ដកឬឈើទទួលទានអីជាដើមរឿងនិទានប្រភេទនឹងមានលឺច្រើនណាស់ប៉ុន្តែដល់សម្លឹងមើលអំពីរបបហ្នឹងជំនឿហ្នឹងមិនទាន់មានអីទៅលើទេ
អាវុធធំជាងគេក្នុងបថៅក្នុងចប់នឹងរែងនៃធាងធ្នោតក្នុងចប់ក្នុងបថៅហើយនឹងធាងធ្នោតគួរឫស្សីនោះគឺជាអាវុធក្នុងសម័យនៃការសម្លាប់ម៉ែហើយទើបរបស់កម្មាភិបាលមិនច្រើនប្រហែលកងចល័តទេហើយរងចាំពេលវេលាឲ្យពួកកងកម្មាភិបាលនឹងទៅចាប់សម្លាប់ហើយមនុស្សកងចល័តនឹងច្រើនជាងកងកម្មាភិបាលព្រីនៅពេញប្រទេសនៅពឿនប៉ុន្តែដោយសារអាគំនិតសុញនឹងមិនហ៊ានប្រឈមគិតនឹងធ្វើអីរងចាំថ្ងៃនេះគេចាប់នេះនេះទៅយើងមើលឃើញសក់ចិត្តសងំដេកភ្នែកភ្នែកធ្វើជាលក់អីចឹងទៅព្រោះបើបើកភ្នែកជួយស្រែកទៅខ្លាចគេវាយខ្នងចោបត្រូវក្បាលយើងដែរចឹងទៅហើយនឹកស្មានថាមិនវាយត្រូវខ្នងចោបខ្នងចោបនឹងមិនត្រូវដល់ក្បាលយើងពូជពងយើងបងប្អូនយើងមានអីណាស្លាប់បន្តវាយក្បាលបងប្អូនយើងបន្តសោះហ្នឹងឃើញទេញោមសាក់គិតមើលមើលហើយឥឡូវនេះក៏វាមិនខុសបញ្ហាអីដែរគេថាថ្ងៃនេះដេញចាប់ដណ្ដើមដីថាពួកនេះតំបន់ស្រុកព្រីនុបទេខេត្តព្រះសីហនុគេថាអូចាប់តាស្រុកណែថ្ពងខេត្តកំពង់ស្ពឺទេគេថាអូចាប់តានៅស្រុកស្រែមបិលឃុំជីខលឺជីកក្រមទេគេថាអូចាប់តានៅស្រុកជីក្រែងដេញតាជីក្រែងទេអូដេញតាពួកបរិយកៃឡាអូដេញតាសម្បុកចាប់អូដេញតាតំបន់ដីក្រមអូដេញបឹងកក់បឹងស្នូអីជាដើមគេដេញម្ដងមកក្រមម្ដងមកក្រមម្ដងមកក្រមហើយរងគ្រោះម្នាក់ម្នាក់ហ្នឹងហើយអាក្រុមនៃរងគ្រោះទាំងអស់ហ្នឹងក៏មិនមានភាពក្លាហានធ្វើការជាក្រុមអង្គុយជជែកគ្នាដើម្បីបង្ហាញថាពួកយើងជាអ្នករងគ្រោះទាំងអស់គ្នាអត់ហ៊ានធ្វើទេអត់ហ៊ាននិយាយទេណាហេតុដូច្នោះបានអាបញ្ហានៃការពន្រីកដីធ្លីពន្រីកបញ្ហាទៅលើដីធ្លីហ្នឹងពីដើមយើងឃើញថាបណ្ដឹងចេញពីផ្ទះសំបែងយកដីលក់ឲ្យនាយទុនដល់អាកម្រិតនៃការបណ្ដឹងចេញពីផ្ទះសំបែងយកដីលក់ឲ្យនាយទុនហ្នឹងវាអស់កន្លែងដេញព្រោះវាអស់កន្លែងដេញហើយលំបាកក្នុងការដេញចុងក្រោយតែដេញនេះណាញាតិញោមឃើញស្រាប់ហើយផ្ទើលភ្នែកមើលឃើញគឺគេតែដេញនៅតំបន់អភិរិយអង្គរយកលេសថាយកតំបន់នឹងដើម្បីអភិរិយកំអយអង្គការ UNESCO ដកការគ្រប់គ្រងចេញញ៉ឹងណាពូក៏ប៉ុន្តែមូលហេតុពិតប្រកបក្រោយពីដេញពួកអ្នករស់នៅក្នុងតំបន់អង្គរយកទៅដាក់រុនតាអេកស្រាប់តែពេលចេញសន្តាគមសុខាចេញសន្តាគមចិនគ្រប់គ្រងដោយជនជាតិចិននៅពេញតំបន់អង្គរតែនោះជាការឆ្លើយតបចំពោះផែនការនៃការបណ្ដេញប្រជាពលរដ្ឋខ្លួនចេញពីតំបន់អង្គរយកតំបន់នឹងអភិរិយបើសិនជាចង់ដេញប្រជាពលរដ្ឋចេញពីតំបន់អង្គរយកដីអភិរិយមិនបានចេញទៅជាសន្តាគមសុខាមិនបានចេញទៅជាតំបន់អភិវឌ្ឍកូនគូលរបស់ចិនកន្លែងរីសតរបស់ចិនទៅអីបើចាត់ទុកថាតំបន់នោះជាតំបន់អភិរិយហ៊ានបណ្ដេញពលរដ្ឋរបស់ខ្លួនចេញពីដីធ្លីហើយទៅឲ្យក្រុមហ៊ុនបរទេសយកមកធ្វើវិនិយោគចេញទៅសន្តាគមទៅអីតែនោះឆ្លើយតបចំពោះការចង់បានរបស់អង្គការនីស្កូទេមែនទេគឺជាការចង់បានរបស់ក្រុមពួកអូក្រិតជនក្រុមពួកអូក្រិតជនគេនេះចង់បានហើយបើយើងមើលពីផលប៉ះពាល់នេះដែលចេញពីតំបន់អង្គរទៅរស់នៅឃុំរុនតាអេកហ្នឹងគឺមានចំនួនច្រើនហើយបើយើងប្រមូលមើលជនរងគ្រោះស្ទើរតែគ្រប់ផ្នែកនៃព្រះរាជាណាចក្រកម្ពុជាក្រុមអ្នករងគ្រោះមួយផ្នែកទៀតក្រុមកម្មកររោងចក្រក្រុមអ្នករងគ្រោះមួយជាន់ទៀតក្រុមអ្នកធ្វើការតាមសន្តាគមក្រុមអ្នករងគ្រោះមកចិនទីរងគ្រោះទីគណៈបកនយោបាយប៉ុន្តែវាអកុសលក្រុមអ្នករងគ្រោះទាំងអស់នោះព្រៀបបានដោយដីខ្សាច់ដែលច្បាច់ចូលគ្នាអត់ជាប់ញាតិញោមជនរួមជាតិពុទ្ធបរិស័ទបើសិនជាជនរងគ្រោះនៅតាជាដីខ្សាច់យើងនឹងលំបាករស់បន្តហើយយើងនឹងគ្មានលទ្ធភាពក្នុងការថែរក្សាទឹកដីរបស់យើងតទៅមុខទៀតទេព្រោះពិបាកក្នុងការពូតផ្ដុំដីខ្សាច់សម្បំណាស់បើគ្មានធៀបផ្សំប៉ុន្តែញាតិញោមជនរួមជាតិពុទ្ធបរិស័ទអាត្មាក៏មិនបន្ទូស្ដីថាអោយញាតិញោមដែរក្នុងស្ថានភាពដែលដីខ្សាច់អត់ធៀបផ្សំមិនអាចពូតផ្ដុំបានទេ
ប៉ុន្តែដល់រាប់ណាដីខ្សាច់មានធាតុផ្សំដូចជាស៊ីម៉ងនិងទឹករួមទាំងដែកនិងថ្មដីខ្សាច់នឹងអាចខ្លាយទៅជាផ្ទះថ្មបានយ៉ាងណាមិញជនរងគ្រោះនៅទូទាំងព្រះរាជាណាចក្រកម្ពុជាមកពីគ្រប់វិស័យបើសិនជាមានធាតុផ្សំអាចនឹងពូតផ្ដុំបាននៅក្នុងពេលណាមួយនៅក្នុងគណៈណាមួយហើយអាត្មាខំកសាងវត្តភ្នំសេរីមួយនេះគឺក្នុងគោលបំណងធ្វើជាធាតុផ្សំដែលក្នុងការរំពឹងទុករបស់អាត្មាថាថ្ងៃមួយវត្តភ្នំសេរីរួមទាំងអាត្មានឹងអាចខ្លាយជាធាតុផ្សំដែលអាចប្រមូលផ្ដុំដីខ្សាច់ឲ្យខ្លាយទៅជាផ្ទះថ្មបានមាននេះដោយប្រយោលថាថ្ងៃមួយយើងអាចប្រមូលព្រលឹងនេជាតិនិយមមកជ្រកនឹងទីតាំងយើងហើយធ្វើការបំរើជាតិសាសន៍យើងការគិតទុករបស់ខ្ញុំកណាអាត្មាញោមគឹមលីអ៊ីវតាមាគិតទុកយ៉ាងដូចនោះប៉ុន្តែពនិតមើលទិដ្ឋភាពជាក់ស្ដែងតាមាបានអង្គុយជជែកនិងពិចារណាមើលចុះឡើងថាដំណើរនៃការកើតវត្តភ្នំសេរីក្នុងកលៈទេសៈដែលជាតិកំពុងមានបញ្ហាប្រព័ន្ធប្រជាធិបតេយ្យកំពុងត្រូវបានគេកំទេចនៅពេលដែលយើងចាប់ផ្ដើមដំបូងគឺមានការគាំទ្រច្រើនប៉ុន្តែនៅពេលដែលប្រជាធិបតេយ្យកាន់តែរួមតូចចំនួននៃការគាំទ្រក៏កាន់តែធ្លាក់ចុះតមាអាចធ្វើសង្យុគណិតមួយបានថាយើងដើរទន្ទឹមគ្នាដឹកដៃគ្នាជាមួយនឹងអ្នកប្រជាធិបតេយ្យនៅពេលដែលបាត់ដៃគូយើងគឺអ្នកប្រជាធិបតេយ្យបរិយាកាសរួមតូចអ្នកប្រជាធិបតេយ្យមិនអាចធ្វើយិនដានពូមិញអ៊ីនធឺណិតដាច់នៅពេលដែលប្រព័ន្ធប្រជាធិបតេយ្យកាន់តែរួមតូចយើងហាក់បីដូចជាបាត់ដៃម្ខាងឬក៏បាត់ដៃគូដែលជាដើមឡើយយើងដើរកាន់ដៃគ្នាដល់ឥឡូវយើងដើរម្នាក់ឯងអត់បានកាន់ដៃមើលទៅហាក់បីដូចជាយើងបង្ហាញនៅភាពប្រឆាននិងការអស់សង្ឃឹមប៉ុន្តែមិនមែនយ៉ាងដូច្នោះទេញាតិញោមជនរួមជាតិពុទ្ធបរិស័ទការដើរទន្ទឹមគ្នាអាចដើរទន្ទឹមគ្នាដឹកដៃគ្នាបាននៅពេលដែលបរិយាកាសនិងផ្លូវដើរនឹងវាទូលាយអាចដើរកាន់ដៃគ្នាបានប៉ុន្តែនៅក្នុងកលៈទេសៈដែលដើរនៅលើផ្លូវតូចចង្អៀតហើយប្រឈមនឹងគ្រោះថ្នាក់យើងមិនអាចកាន់ដៃគ្នាបានយើងប្រលែងដៃគ្នាដើម្បីដើរទៅមុខហើយដាក់គោលដៅដើររួមគ្នាមិនជាបញ្ហាទេមិនជាកំហុសទេតែអ្នកដែលសង្កេតមើលអ្នកដែលពិនិត្យមកមើលយើងអាចថាយើងនឹងបាត់ដៃគូមិនបាត់ទេញាតិញោមតាមមិនអោយបាត់ទេគឺដំណើរនៃការជួយជាតិដំណើរនៃការស្ដារប្រលឹងអោយជាតិខ្មែរនៅមានស្មារតីថែរក្សាជាតិខ្លួនឯងតាមនៅតែធ្វើទោះជាប្រឈមនឹងបញ្ហាដូចជាឥឡូវនេះការគាំទ្រមកលើវត្តភ្នំសេរីហាក់បីដូចជាស្ងាត់ជ្រងំហាក់បីដូចជាមើលទៅលំបាកក្នុងការថែរក្សាមលុបសម្រាប់អ្នកប្រជាធិបតេយ្យតាមទៅមុខទៀតប៉ុន្តែយើងព្យាយាមធ្វើព្រោះយើងដឹងថានេះជាផ្លូវដ៏លំបាកសម្រាប់ពួកយើងហើយអាត្មាក៏បានទាញឧទាហរណ៍ជាទិលហេកោឬជាអំណះអំណាងជាក់ស្ដែងឲ្យញាតិញោមស្ដាប់ហើយថាក្រុមអ្នករងគ្រោះមកពីគ្រប់វិស័យប្រៀបបានដូចជាដីខ្សាច់នៅតំបន់ផ្សេងគ្នាដីខ្សាច់សមុទ្រដីខ្សាច់ស្ទឹងដីខ្សាច់អូដីខ្សាច់នៅតាមវាលយើងមានវាលខ្សាច់មានស្ទឹងដែលមានខ្សាច់មានទន្លេដែលមានខ្សាច់មានសមុទ្រដែលមានខ្សាច់ដូចគេបូមសមុទ្រខ្សាច់យើងនៅខេត្តកោះកុងវាខ្សាច់នៅដាច់ពីគ្នាហើយដំណើរនៃការពូតខ្សាច់ឲ្យជាប់គ្នាប្រកបជាមិនជាប់ទេពីព្រោះជាធម្មជាតិដែលវាបែកខ្ញែកជាដុំជាដុំក៏ប៉ុន្តែបើមានធាតុផ្សំប្រមូលដីខ្សាច់មានដែកនិងថ្មព្រមទាំងទឹកផងនោះដីខ្សាច់នឹងអាចពូនคลายទៅជាផ្ទះថ្មបាន
ហេតុដូច្នោះហើយបានអាត្មាចិញ្ចឹមចិត្តថាអាត្មានឹងធ្វើជាធៀបផ្សំមួយដែលអាចផ្សំខ្សាច់ឲ្យទៅជាផ្ទះថ្មបានមាននេះប្រៀបធៀបថាកន្លែងនេះអាចជាប្រលឹងនឹងជាក្តីសង្ឃឹមដែលថ្ងៃណាមួយអ្នកប្រជាធិបតេយ្យយើងមានឱកាសមកជជែកគ្នាធ្វើរឿងរួមត្រឹមត្រូវជាមួយគ្នាដើម្បីពុបប្រហេតជាតិសាសន៍យើងសូមគុំអោយគំសាអាត្មាធ្លាប់បាននិយាយប្រាប់ញាតិញោមជនរួមជាតិពីមុនមកថាមានពលរដ្ឋខ្មែរខ្លះអាត្មានិយមនឹងគំសាយោជាតិរបស់ខ្លួនធ្វើឧបករណ៍ក្រិនតកណ្ដោអារម្មណ៍របស់ខ្លួនម្ដងមកកាលមិនហ៊ានធ្វើការប្រឆាំងនឹងរបបទេទោះជារស់នៅលើទឹកដីសេរីនេះក៏ដោយសួរថាម៉េចបានមិនហ៊ានធ្វើគេថាគេចង់ទៅលេងស្រុកគេចង់ទៅសុបាយនៅស្រុកខ្មែរប៉ុន្តែគេភ្លេចគិតថាពួកគេយកខ្មែរធ្វើឧបករណ៍យកទឹកដីធ្វើឧបករណ៍ក្រឹមថាបំពេញមហិច្ឆតារបស់គេម្នាក់ម្នាក់សុំគុំអុយអាត្មានិយមយ៉ាងដូច្នោះបើគិតចង់ទៅលេងស្រុកខ្មែរត្រូវទៅលេងស្រុកខ្មែរក្នុងភាពជាម្ចាស់ត្រូវទៅលេងស្រុកខ្មែរក្នុងភាពក្លាហានក្នុងនាមជាម្ចាស់ទឹកម្ចាស់ដីមិនមែនទៅលេងស្រុកខ្មែរក្នុងការភ័យខ្លាចយ៉ាងដូច្នោះទេការគិតរបស់ពួកអស់លោកគឺជាការគិតបែបលីលាច្រឡំធំមួយដែលអាត្មាសុំធ្វើការទីទៀនបន្តិចទៅចុះថាលីលាច្រឡំធំនឹងគឺថាចាត់ទុកប្រទេសក្រិនតែជាឧបករណ៍របស់ខ្លួនលែអាចទៅលេងបានម្ដងមកកាលចុះម៉េចមិនចាត់ទុកថាប្រទេសនេះជារបស់អ្នកហើយអ្នកខំប្រឹងថាពីដែលទៅលេងដោយមោទនៈម៉េចក៏អ្នកមិនគិតអញ្ចឹងសូមផ្លាស់ប្ដូរការគិតរបស់ញាតិញោមប្រភេទនឹងទៅបើយើងនៅមានបញ្ញានៅមានកម្លាំងភ្នែកមើលឃើញតែជែកស្ដាប់ឮបញ្ញាយល់បានថាទឹកដីនេះត្រូវបានគេគ្រប់គ្រងគេធ្វើឲ្យខ្លាចទៅជាសម្បុរក្រិនតជនយើងមិនអាចកែបានផងនៅពេលដែលយើងយល់ប៉ុណ្ណឹងចុះត្រឹមយើងខ្លាចជាខ្មោចអ្នកជំនាន់ថ្មីគេអាចធ្វើអីបានសូមគុំបន្សល់ត្រឹមរឿងនេះទៀតថាយើងជឿចាប់នឹងការជិះជឿនសូមបន្សល់រឿងនេះទៀតប្រាប់អ្នកជំនាន់ថ្មីថាយើងមានភាពក្លាហានអាចធ្វើរឿងដែលយើងអាចធ្វើបានណែនៅលើទឹកដីប្រជាធិបតេយ្យនេះយើងអាចធ្វើរឿងបានច្រើនណាស់ញាតិញោមជនរួមជាតិប៉ុន្តែមានមនុស្សភាកច្រើនសម្រាប់ចិត្តយ៉ាងកំសាកមិនខ្ចីខ្វល់នឹងធ្វើអ្វីសម្រាប់ជាតិខ្លួនឯងនេះព្រោះតែចង់ទុកច្រកបើផ្លូវបានតលេងម្ដងមកកាលទៅលេងក្នុងភីក្នុងការភីខ្លាចមិនមែនទៅលេងក្នុងនាមជាម្ចាស់ស្រុកដែលមានឫទ្ធិចំពោះខ្ញុំកណាតមាភិបប៊ុតប៊ុនតេងធ្លាប់និយាយច្រើនដងរហូតដល់គេស្ដាប់ដកការគំត្រូចំពោះការកសាងវត្តអាត្មានិយាយថាអាត្មាបំរើខ្មែរឲ្យដល់ដង្ហើមចុងក្រោយតែមិនប្រាថ្នាកើតជាខ្មែរគ្រប់គ្រប់ទៀតមូលហេតុដោយសារពេលនេះអាត្មាមើលឃើញនឹងភ្នែកស្ដាប់ឮនឹងតែជែកពលត្រូវអំពីការជិះចាប់របស់ជនរួមជាតិបបួលឲ្យគេដើរលឺផ្លូវសង្គ្រោះជាតិគេមិនដើរចង់ប្រាថ្នាទៅកើតឬដីខ្មែរដែលគេជិះជឿនក្នុងឋានៈជាឆ្កែគេទៅអីកុំប្រាថ្នាចង់កើតជាខ្មែរក្នុងឋានៈជាឆ្កែបំរើបរទេសសូមប្រាថ្នាកើតជាខ្មែរក្នុងឋានៈជាម្ចាស់ទឹកម្ចាស់ដីដែលមានអំណាចគ្រប់គ្រងក្នុងការសម្រេចចិត្តនេះត្រូវគិតឲ្យក្លាហានអញ្ចឹងប៉ុន្តែញាតិញោមជនរួមជាតិពីមុនប្រហែលជាមានការខឹងសម្បាននឹងអាត្មាចំពោះទស្សនៈនេះប៉ុន្តែញោមសាកគិតមើលសារជាថ្មីនៅក្នុងពេលដែលប្រទេសខ្មែរគេទទួលស្គាល់ថាជាប្រទេសមួយដែលមានអធិបតេយ្យភាពពេញលេញហើយជាប្រទេសមួយដែលប្រកាន់គោលការណ៍ប្រជាធិបតេយ្យយើងមើលឃើញអញ្ចឹងមែននៅក្នុងច្បាប់រដ្ឋធម្មនុញ្ញប៉ុន្តែយើងម្នាក់ម្នាក់មានការភ័យខ្លាចណាស់ចំពោះការទៅលេងស្រុកខ្លួនឯងបើសិនជាមានការបញ្ចេញមតិប្រឆាំងជាមួយនឹងត្រកូលហ៊ុននេះមាននេះថាយើងកំពុងរស់នៅប៉ុណ្ណេះផងយើងមិនហ៊ានធ្វើអ្វីដែលយើងចង់ធ្វើក្នុងនាមជាម្ចាស់ស្រុកចុះត្រឹមយើងកើតជាតិក្រោយដឹងយើងទៅជាស្អីទឹកដីនេះយើងនៅមើលឃើញយើងការពារមិនបានប៉ុណ្ណេះផងចុះយើងខ្លាចទៅជាខ្មោចទៅហើយនោះខ្មោចខ្មែរជាឆ្កែលឺដីរបស់ខ្លួនណាអ្នកគិតថាថ្មីមើលអ្នកប្រឹងត្រេះរិះពិចារណាសាជាថ្មីមើលការគិតរបស់អ្នកត្រឹមត្រូវអត់មិនត្រឹមត្រូវទេដំបូងអ្នកអាចខឹងនឹងអាត្មា
ដំបងញាតិញោមអាចខឹងនឹងអាត្មាប៉ុន្តែបើញោមគិតឲ្យដល់ជំរឿយ៉ាងជ្រៅមួយថាក្នុងឋានៈជាខ្មែរដែលមានសិទ្ធិអំណាចមានច្បាប់ការពារប៉ុណ្ណេះផងមិនអាចនិយាយអ្វីបានត្រឹមត្រូវតាមសិទ្ធិរបស់យើងចុះត្រឹមកើតជាខ្មោចទៅហើយកើតមកវិញនៅលើដីដែលមិនប្រកបវិជ្ជាតើយើងជាអ្នកណានៅពេលនោះពេលនេះយើងជាខ្មែរដែលយើងដឹងថាយើងជាខ្មែរយើងមិនអាចបញ្ចេញសេរីភាពរបស់យើងបានផងចុះបើដីខ្មែរត្រូវបានគេគ្រប់គ្រងតាំងពីឥឡូវនេះទៅហើយបើកើតជាខ្មោចកើតមកវិញលើដីខ្មែរប្រយ័ត្នកើតឆ្កែគេណាត្រូវគិតឲ្យជ្រៅញាតិញោមកុំអើខឹងនឹងទេសនាអាត្មាមកល្មមនោះបើបញ្ញាមិនដល់ទេគឺតែជាថ្មីហេតុដូច្នោះបានអាត្មាថាមានការតស៊ូដើរទៅមុខប៉ុន្តែត្រូវតែមានធាតផ្សំមួយដែលអាចប្រមូលដីខ្សាច់ឲ្យខ្លាចជាផ្ទះថ្មគឺការកើតវត្តភ្នំសេរីការកើតវត្តភ្នំសេរីនេះមិនមែនបំណងចង់ទៅឋានស៊ូទេមិនមានគំនិតអាត្មានិយមថាចង់ទៅឋានស៊ូទេបំណងនៃការកើតវត្តភ្នំសេរីគឺបានជាមូលដ្ឋានមួយប្រមូលផ្ដុំនេជិតនិយមមកអង្គុយជជែកនិងរៀបចំបាញ់រៀបចំការងារដោះស្រាយរឿងស្រុកទីរបស់ខ្លួនវត្តភ្នំសេរីអាចផ្ដល់បាយវត្តភ្នំសេរីអាចផ្ដល់កន្លែងអង្គុយអាចផ្ដល់កន្លែងជជែកដល់កន្លែងសិក្សារៀនសូត្រពីបញ្ហារបស់ជាតិរបស់ខ្លួនតើមកចង់ដើរតាមផ្លូវនឹងប៉ុន្តែមកដល់ម៉ោងនេះហាក់មានការប្រែក្រឡាស់ខ្លះមិនប្រែក្រឡាស់ទាំងស្រុងទេប្រែក្រឡាស់ខ្លះចំពោះការគិតរបស់អាត្មានឹកស្មានថាការកើតវត្តភ្នំសេរីផ្ដល់ជាជំរឿសមួយឲ្យក្មេអ្នកជាតិនិយមនៅទូទាំងពិភពលោកអាចផ្ដល់ការគ្រប់គ្រងនិងជំរុញឲ្យមានការអភិវឌ្ឍវត្តឲ្យកាន់តែល្អជាងបច្ចុប្បន្នហើយមានឱកាសបណ្ដើរសង្គមយើងតទៅមុខប៉ុន្តែមកដល់ម៉ោងនេះហាក់លំបាកមកដល់គណៈពីនេះតាមក្រឹនតែចង់បានបច្ច័យកសាងសួនច្បារមួយក៏លំបាកធ្វើផងមិនដឹងពូមិនមែនមានលទ្ធភាពអាចកសាងអ្វីដែលតាមចង់ធ្វើបានទេហើយតាមក៏នៅតែខំប្រឹងធ្វើរឿងដែលតាមអាចធ្វើបានជាក់ស្ដែងថ្ងៃនេះចង់ទិញក្រោយមកធ្វើតាមជាងឲ្យរួចនៅខាងក្នុងប៉ុន្តែយើងអត់មានលទ្ធភាពទិញមានបុណ្យកុសលញោមអ្នកដែលជួយជ្រោមជ្រែងវត្តយើងតាំងពីដើមញោមសុកឡៃនួនជួយមកពីទីក្រុងឡងប៊ីចនៃរដ្ឋកាលីហ្វ័រញ៉ាគាត់ចង់ធ្វើរឿងហ្នឹងតាមថាតម្លៃអស់មកដុំ2000ដុល្លារហើយញោមទៅមើលខ្លួនឯងហើយញោមម្ចាស់ទៀនហ្នឹងមានសិទ្ធិទៅមើលនៅក្នុងកន្លែងលក់ក្រោខ្លួនគាត់ឃើញទៅយើងសម្រេចចិត្តទិញមកយើងចង់ទិញក្រោល្អយោមកក្រាលមកជុំវិញជាងយើងហ្នឹងអស់មកដុំ1400ដុល្លារជាងហើយស្រាប់តែទៅដល់កន្លែងហ្នឹងវាអត់មានលក់ចិនរិនពូកន្លែងហ្នឹងអត់មានលក់យើងត្រូវកំងគីមកពីរត់ចរចាហើយកំងពីរត់ចរចាមកថ្លៃដឹកអស់200ដុល្លារ200ដុល្លារបូកនឹង1400អស់1600តែមកថយមកគិតមកយប់សិនឥឡូវនេះស្អែកបានត្រឡប់ទៅវិញព្រោះញោមអាចជួយបច្ច័យបាន1400ដុល្លារហើយឥឡូវយើងចំណាយថ្លៃដឹកអស់មកដុំ200ដុល្លារចឹងអស់1600ត្រឡប់មកវិញដើម្បីពភាសាជាមួយញាតិញោមទូទៅនៅលើបណ្ដាញសង្គមនេះឲ្យចូលរួមបនការប្រាក់ដើម្បីយើងបានលទ្ធភាពកសាងស្អីដែលនៅសល់យើងចង់ធ្វើបន្តហើយចិនរិនពោប្រាប់ញាតិញោមថាបច្ច័យដែលបានមកពីការគៀងគោធ្វើបនការប្រាក់សាមគ្គីនៅថ្ងៃទី23ខែមុខនេះមកដល់មុខនេះឃើញញោមអ្នកចូលរួមបច្ច័យញោមសុងខ្លាបានចូលរួមបច្ច័យតាំងពីមុនមកហើយគឺ240ដុល្លារជួយទ្រទ្រង់វត្តតាំងពីមុនមកហើយប៉ុន្តែគាត់ថាភញើមុំឃើញដកបច្ច័យក៏បច្ច័យនឹងត្រឡប់ទៅវិញហើយគាត់ភញើមុំថ្ងៃនេះទៅមកដល់អញ្ចឹងតាមចាត់ទុកបច្ច័យនេះចូលទៅបនការប្រាក់ក៏បានពូចំណុចទី1ចំណុចទី2ញោមរាជនីសែមមកពីដាឡាស់ញោមរាជនីមកពីដាឡាស់ក៏បានចូលរួមបច្ច័យតាមរយៈញោមផាឡានុប
អញ្ជើញមកថ្ងៃមុន100ដុល្លារដែរអញ្ចឹងតាមបូទាំងអស់ហ្នឹងយកទៅចូលក្នុងបុណ្យកាដើម្បីយកទៅទិញសម្ភារៈកសាងវត្តយើងបន្តដោយតាមបានចម្រើនពូឲ្យបំណងនៃការធ្វើវត្តរបស់តាមមិនមែនគ្រាន់តែសង្ហាញថានេះជាពុទ្ធសាសនាមិនមែនគ្រាន់តែក្នុងគូលបំណងថែរក្សាវប្បធម៌អរិយធម៌ខ្មែរហើយក៏មិនមែនក្នុងទន្លេបំណងគ្រាន់តែកន្លែងធ្វើបុណ្យខ្មោចអីផ្សេងៗទេការបង្កើតវត្តភ្នំសេរីរបស់យើងបំណងធំរបស់យើងគឺប្រមូលផ្ដុំដីខ្សាច់ឲ្យខ្លាយទៅជាផ្ទះថ្មបានប្រមូលផ្ដុំអ្នកជាតិនិយមមកពីគ្រប់មជ្ឈដ្ឋានឲ្យចេះគិតរឿងជាតិដូចជាឥឡូវនេះតាមបាននិមន្តព្រះសង្ឃពីស្រុកថៃមកគង់នៅក្នុងនេះ2ព្រះអង្គមកដល់បាន2ព្រះអង្គហើយនៅសល់មកព្រះអង្គទៀតបាន3ព្រះអង្គ4ព្រះអង្គតាំងអាត្មាហើយអាត្មាគិតថាព្រះអង្គទាំង3ព្រះអង្គនេះសិតតែជាធនធានព្រះសង្ឃជាតិនិយមទាំងអស់ដែលលង្កាលពីនៅស្រុកថៃលោកមានមេត្តាធឿចំពោះជនរងគ្រោះដោយសារនយោបាយមានសៀងអ៊ី3នេះជាដើមគាត់កំពុងទេសនាគាត់ក៏ធ្លាប់បានបាយវត្តធ្លាប់បានបាយពីព្រះសង្ឃទាំង3ព្រះអង្គនឹងទទួលទានដែរឥឡូវនេះព្រះសង្ឃទាំង3ព្រះអង្គ2ព្រះអង្គបាននិមន្តមកដល់វត្តភ្នំសេរីហើយនៅសល់មកព្រះអង្គទៀតនឹងនិមន្តមកដល់ដោយមើលឃើញថាវត្តយើងឈរជំហរនៅជាមួយនឹងការងារសង្គមការងារមនុស្សសុខធននិងការងារជាតិហេតុដូច្នោះបានចន្លោះទ្វាររបស់យើងយើងនឹងបើកទទួលព្រះសង្ឃអង្គណាដែលហ៊ានលះបង់ដើម្បីពុទ្ធហេតុជាតិនិងសង្គមរីឯព្រះសង្ឃអង្គផ្សេងទៀតដែលលោកមិនហ៊ានធ្វើមិនហ៊ានពាក្យលីប្រឆាំងជាមួយនឹងពើអយុត្តិធម៌យើងមិនខឹងនឹងព្រះអង្គមិនទីទានព្រះអង្គទេប៉ុន្តែទ្វារដែលយើងមានដល់តូចចង្អៀតនេះគឺទុកចាំទទួលអ្នកដែលហ៊ានលះបង់ដើម្បីជាតិហើយអាត្មាក៏សូមអំពាវនាវដល់ញាតិញោមថាបើនៅមានមនោសញ្ចេតនានឹងទឹកដីនិងប្រជាពលរដ្ឋរបស់ខ្លួនរួមចំណែកជាមួយនឹងអាត្មាព្រោះបំណងរបស់អាត្មាគឺប្រមូលដីខ្សាច់ឲ្យខ្លាយទៅជាដុំបានផ្ទះថ្មបានដីខ្សាច់បើសិនជាគ្មានធាតុផ្សំទេក្តាប់ក៏មិនអាចជាប់គ្នាបានដែរពូតក៏មិនជាប់គ្នាបានដែរប៉ុន្តែបើមានទឹកមានស៊ីម៉ងមានថ្មមានដែកវានឹងអាចខ្លាយទៅជាធាតុថ្មបានយ៉ាងណាមិញជន់រងគ្រោះនឹងនេជិតនិយមនៅគ្រប់ទីកន្លែងតែគ្មានឱកាសប្រមូលផ្ដុំបានហើយមេត្តាគិតថាជន់ជាតិដទីដែលគេបាត់បង់ទឹកដីរាប់ពាន់ឆ្នាំគេអាចយកវិញបានហើយអាត្មាក៏មិនសុំអាត្មាក៏សុំមិនប្រៀបធៀបជាមួយនឹងជន់ជាតិដទីអាត្មាគ្រាន់តែចង់ចម្រើនពូប្រាប់ថាបើយើងមានការបដិញ្ញាចិត្តរក្សាគូលដៅយើងនឹងអាចធ្វើកើតដូចជាជាងដល់ចំណានដែលកែច្នៃដីខ្សាច់បូកជាមួយធាតុផ្សំឲ្យខ្លាយជាផ្ទះថ្មហើយការតស៊ូដើម្បីជាតិយើងក៏អញ្ចឹងដែរវាចាប់ផ្ដើមពីមនុស្សម្នាក់ដែលហ៊ានធ្វើពលីកម្មយកឧទាហរណ៍ជាក់ស្ដែងការរឹបបម្រាស់ដើម្បីបានឯករាជ្យពីអាណានិគមនិយមអង់គ្លេសមហាតមៈកិនធីជាទូអង្គមួយមិនមែនមហាតមៈកិនធី100ទេហើយការដណ្ដើមឯករាជ្យពីអាណានិគមនិយមបារាំងក៏មានស្ដេចសែនុមួយអង្គជាទូអង្គដែរចម្រើនពរហ្នឹងហើយហេតុដូច្នោះយើងនាំគ្នាបបួលគ្នារួមចំណែកនឹងការងារជាតិរបស់យើងតាមលទ្ធភាពដែលយើងអាចធ្វើបានយ៉ាងហោចបើញាតិញោមគិតញាតិញោមរាប់លានអ្នកដែលរស់នៅឯនៃសមុទ្របើញាតិញោមគិតថាក្នុងម្នាក់មួយឆ្នាំជួយវត្តភ្នំសេរី100ដុល្លារហើយមនុស្សវលលានអ្នកក៏យើងមានលុយវលលានដុល្លារដើម្បីកសាងសមិទ្ធផលរបស់យើងដែរលើពីការកសាងសមិទ្ធផលរបស់យើងដែលជាមូលប់សម្រាប់អ្នកជាតិនិយមនៅក្នុងពេលអនាគតយើងក៏មានលទ្ធភាពគ្រប់គ្រាន់ក្នុងការជួយជនរងគ្រោះដូចជានៅចំពោះមុខនេះពួកជំទប់ទី2របស់គណៈបកភ្លើងទៀនកំពុងរងគ្រោះនៅក្នុងទីក្រុងភ្នំពេញដែលគ្នាលំបាកសេដ្ឋកិច្ចក៏គ្មានបញ្ហាគ្រប់គ្រាន់ហើយមានជំងឺថែមទៀត
ឃើញមានការអំពាវនាវគ្រប់កន្លែងប៉ុន្តែពិបាកនឹងក្នុងការទទួលបានការគ្រប់គ្រងហើយអាត្មាគ្រប់គ្រងច្រើនក្រុមជួយបច្ច័យច្រើនក្រុមអាត្មាទ្រទ្រង់មិនបានហេតុដូច្នោះមានតែការអំពាវនាវបិណ្ឌបាតពីញាតិញោមទេហើយអាត្មាបញ្ជាក់ថាមូលនិធិមនុស្សធម៌របស់វត្តយើងនៅ10000ដុល្លារជាងប៉ុន្តែយើងមិនអាចអោយគ្រប់តែគ្នាបានទេយើងអោយតាមផែនការដែលយើងអាចអោយបានហើយដូចអាត្មាបញ្ជាក់ពីខាងដើមបាញ់មិញថាមានបច្ច័យជាង10000ដុល្លារជាបច្ច័យមនុស្សធម៌ហើយអាត្មាត្រូវការបច្ច័យបង់ថ្លៃដឹកគោរអស់200ដុល្លារអាត្មាដកទេអា20000ព្រោះហ្នឹងប្រាក់សម្រាប់តាមមនុស្សធម៌បច្ច័យសម្រាប់តែជួយជនរងគ្រោះក្នុងការតស៊ូរបស់ជនរួមជាតិខ្មែរយើងដែលគេធ្វើដើម្បីជាតិគេហើយអាត្មាមិនអាចជួយស្អីបាននៅក្នុងទីតាំងផ្ទាល់នៅក្នុងទឹកនៃទីកន្លែងនៃព្រះរាជាណាចក្រកម្ពុជាផ្ទាល់អាត្មាអាចជួយតាមចំណេះដែលអាត្មាជួយបានដើម្បីកុំអោយអាត្មាមានវិបដិសារីថាក្នុងឋានៈជាម្ចាស់ប្រទេសដែលកំសាកកំសាកមិនហ៊ានធ្វើរឿងដែលត្រឹមត្រូវសម្រាប់ជាតិរបស់ខ្លួនមានដឹងពូហើយប្រើប្រាស់ពេលវេលានិងកម្លាំងកាយចិត្តកាត់គេកាត់ខ្មាស់សុំអ្នកដទៃដើម្បីជន់រួមជាតិខ្លួនឯងអាត្មាអាចមានលទ្ធភាពសុំនិងប្រឹងសុំគេដើម្បីអ្នកដទៃអ្នកដទៃដែលគេកំពុងធ្វើរឿងនោះក៏គេធ្វើដើម្បីជាតិគេដែរបើអាត្មាគិតថានេះជាជាតិអាត្មានិងជាតិរួមគ្នារបស់អ្នកដែលកំពុងធ្វើមួយចំនួនធំអាត្មាត្រូវតែមានការលះបង់ជាមួយពួកគេហើយការលះបង់របស់អាត្មាដែលអាចដើរទៅមុខបានគឺការគាំទ្រពីញាតិញោមជនរួមជាតិសូមញាតិញោមមេត្តាបន្តរក្សាទឹកចិត្តរបស់យើងធ្វើរឿងដែលយើងអាចធ្វើបានបើគិតថាប្រទេសកម្ពុជានិងជនជាតិខ្មែរមួយនគរជាពូជពងយើងជាសាច់ឈាមយើងជាជនរួមជាតិរួមសាសនារួមប្រទេសរបស់យើងយើងត្រូវធ្វើរឿងដែលយើងអាចធ្វើបានជួយគេគេមានភាពក្លាហានធ្វើយើងអាចមានចំណែកនៃវិភាកទានរបស់យើងជួយពួកគេបើចង់កើតជាខ្មែរគ្រប់ជាតិត្រូវថែពីថ្ងៃនេះបើញាតិញោមប្រាថ្នាចង់កើតជាខ្មែរត្រូវថែពីថ្ងៃនេះបើប្រាថ្នាចង់កើតជាខ្មែរមិនថែពីថ្ងៃនេះប្រយ័ត្នថ្ងៃក្រោយជាឆ្កែនៅលើទឹកដីរបស់ខ្លួនណាពូឆ្កែបរទេសណាអានឹងពាក្យអាក្រក់ស្ដាប់ប៉ុន្តែអាចនឹងទៅអញ្ចឹងបើនៅពីនេះភ្នែកយើងមើលឃើញតែជាយើងស្ដាប់ឮបញ្ញាយើងយល់បានថាយើងរស់ក្រំសម្ពាធយើងកែមិនបានផងចោះយើងស្លាប់កើតជាខ្មោចទៅហើយមកវិញនឹងនៅកន្លែងណាហើយបើតាមពុទ្ធសាសនាគ្មានអ្នកណាកំណត់បានថាត្រូវកើតនៅលើទីតាំងណាតកូលណាទេអំណាចនៃកម្មទេអ្នកចាត់ចែងក៏ប៉ុន្តែក្នុងឋានៈជាបុត្រជនដែលយើងគិតបើយើងធ្វើរឿងបានត្រឹមត្រូវពីឥឡូវនេះយើងនឹងបានរឿងត្រឹមត្រូវនៅថ្ងៃស្អែកបើថ្ងៃនេះយើងធ្វើរឿងត្រឹមត្រូវថ្ងៃស្អែកយើងអាចបានផលល្អយ៉ាងណាមិញបើយើងថែខ្មែរពីថ្ងៃនេះថ្ងៃក្រោយខ្មែរនៅតែជារបស់យើងប៉ុន្តែបើយើងកំសាកថែខ្មែរពីថ្ងៃនេះមិនបានថ្ងៃក្រោយមិនមែនជារបស់យើងក្នុងទស្សនៈពុទ្ធសាសនាការអប់រំរបស់ព្រះបរមគ្រូជាម្ចាស់ដើម្បីរួចផុតចាកទុក្ខក្នុងអនាគតជាតិត្រូវធ្វើរឿងល្អពីជាតិនេះបានរួចផុតក្នុងអនាគតជាតិដើម្បីឲ្យដីខ្មែរនៅតែជារបស់ខ្មែរខ្មែរនៅតែមានសិទ្ធិគ្រប់គ្រងខែខ្មែរពីថ្ងៃនេះរួមគ្នាធ្វើពីថ្ងៃនេះបានសល់ខ្មែរថ្ងៃស្អែកនេះបើចង់បានខ្មែរគង់វង្សបើញោមបើកគណិតឲ្យទៅលាយបន្តិចអ្វីដែលអាត្មានិយាយអាចនឹងជាលក្ខណៈទីទានប៉ុន្តែបើគិតឲ្យជ្រៅញោមអាចនឹងបានផលដោយតាមឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបង្រៀនឲ្យធ្វើល្អពីបច្ចុប្បន្នហើយឲ្យគិតធ្វើរឿងដែលយើងអាចធ្វើបានក្នុងពេលបច្ចុប្បន្នអនាគតជារបស់ទាញមិនត្រូវថ្ងៃស្អែកមិនដឹងកើតស្អីទេថ្ងៃនេះខណៈនេះមានកម្លាំងអាចនិយាយបានប៉ុន្តែថ្ងៃស្អែកអាចនឹងមើលមិនឃើញចំណិនពូហេតុដូច្នោះនៅពេលដែលយើងមើលឃើញថាខ្មែរកំពុងរងគ្រោះបញ្ហាអីយើងជាខ្មែរម្នាក់ក្នុងឋានៈជាម្ចាស់ទឹកម្ចាស់ដីរួមចំណែកការពារដីរបស់ខ្លួនដើម្បីផលប្រយោជន៍នៅថ្ងៃក្រោយ
ក្រែងងើបទៅកើតជាក្មេងតិចក្មេងនៅក្នុងឧត្តមភាពជាម្ចាស់ទឹកម្ចាស់ដីកុំអោយថ្ងៃនេះយើងមើលឃើញក្មេងនៅក្នុងការគ្រប់គ្រងរបស់នេះទីស្លាប់ទៅកើតគេនៅលើដីរបស់ខ្លួនអានឹងបានកំសាកមែនទែនហ្មងអានឹងបានជីវិតថោកមែនទែនហ្មងបើប្រាថ្នាចង់កើតរឿងថោកអញ្ចឹងកើតម្នាក់ឯងចុះអាត្មាបុត្របុន្ទេងអត់ចង់កើតលែងថោកអញ្ចឹងទេអានឹងនិយាយដូចអាក្រក់ប៉ុន្តែខ្ញុំគឺដូចជ្រូកមើលទៅឃើញរឿងល្អវិញអត់អាក្រក់ទេបងហេតុដូច្នោះហើយបានអាត្មាចេះថាគឺកាត់គេកាត់ខ្មាស់ថាហេតុអីក៏ចេះតារីបច្ច័យសុំបច្ច័យគេថាអាត្មាមិនមានការងារមិនមានចំនួនអីទេការកសាងវត្តកើតការជួយអ្នកដទៃបានគឺដោយសារទានរបស់អ្នកដែលមានសទ្ធាជួយតាមរយៈអាត្មាដើម្បីអាត្មាទៅជួយអ្នកដទៃទៀតព្រោះអាត្មាមានលទ្ធភាពអាចនិយាយឲ្យអ្នកដទៃស្ដាប់ហើយបិណ្ឌបាតគេដើម្បីអ្នកដែលអត់មានលទ្ធភាពនិយាយអ្នកដែលមានបញ្ហាខ្លះមិនមានលទ្ធភាពបង្ហាញពីបញ្ហាផ្ទាល់ខ្លួនរបស់ពួកគាត់ទេយើងមើលឃើញបញ្ហាយើងអាចជួយនិយាយប្រាប់បន្តដើម្បីទទួលការគ្រប់គ្រងហើយជួយបន្តមែនទេពូណាហើយចិនរិនពូញាតញោមប៉ះអំពីដំណើរការនៃការធ្វើពិធីបុណ្យការប្រាក់សាមគ្គីនៅថ្ងៃទី23ពូខែមិថុនានេះគឺអាទិត្យក្រោយនេះមកដល់យើងគៀងគោថាវិការក្រែងបានបន្តការថែរក្សាវត្តនឹងជួយដល់ប្រសង់ទាំងពីរប្រអង្គដែលលោកនិមន្តមកដល់ហើយសុទ្ធសឹងតែប្រសង់ដែលជួយពុទ្ធបរិស័ទនៅឯព្រះរាជាណាចក្រថៃឡង់ពូលោកជួយញាតញោមសម្បើមនៅនោះលោកជាប្រសង់អ្នកដែលមានឆន្ទៈនឹងជាតិនឹងសង្គមលោកបានត្រួតត្រងពុទ្ធបរិស័ទនៅនោះពូហើយឥឡូវលោកបានមករស់នៅសហរដ្ឋអាមេរិកមកគង់នៅវត្តភ្នំសេរីបនការប្រាក់មានបច្ច័យ 80% សម្រាប់ការត្រួតត្រងវត្តយើងថែរក្សាវត្តយើង 20% ទៀតយើងយកបច្ច័យទាំងអស់ហ្នឹងយកទៅឧបត្ថម្ភព្រះអង្គដែលមុនមកដល់ថ្មីហើយឲ្យព្រះអង្គយកទៅជួយអ្នករងគ្រោះនៅឯប្រទេសថៃជាពិសេសជនភៀសខ្លួននៅកំពុងរស់នៅប្រទេសថៃមិនមានច្រើនទេមានចំណែកប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងចំណិនពូសូមចំណិនពូឆ្លេះបញ្ចប់ប៉ុណ្ណេះអំពីដំណើរការនៃការកសាងវត្តក្នុងគូលបំណងជួយជនរួមជាតិយើងប៉ុណ្ណេះសូមចំណិនពូដល់ញាតិញោមអំពីប្រធានបទទី2ចំណិនពូសុភនារីចូលរួមពូហ្នឹងហើយពួកយើងធ្វើដើម្បីទឹកដីយើងដែលជួយញាតិញោមយើងវិញហើយពួកយើងបានមកដល់សហរដ្ឋអាមេរិកនេះក៏ដោយសារការតស៊ូរបស់យើងដែរដោយសារចំណែករបស់ពួកយើងដែរហើយយើងមកដល់ទីនេះក៏យើងមិនពងើយកន្តើយយើងចំណាយពេលដើម្បីខ្លួនយើងខ្លះដើម្បីសង្គមយើងខ្លះហើយវិលទៅជួយជាតិយើងវិញចំណានពូនឹងជាកាតព្វកិច្ចរបស់យើងបើយើងចង់ថែក្មេងឲ្យគង់ដូចតាមលើកពីខាងដើមអញ្ចឹងមិនអាចចង់ឲ្យក្មេងគង់ហើយពងើយកន្តើយចាំកើតជាតិក្រោយបានថែក្មេងអត់ទេជាការស្រមើស្រមៃខុសការបង្រៀនរបស់ពុទ្ធជាម្ចាស់ការបង្រៀនរបស់ពុទ្ធជាម្ចាស់បើចង់បានផលល្អនៅថ្ងៃស្អែកអ្នកត្រូវសាងអំពើល្អពីថ្ងៃនេះបើថ្ងៃនេះអ្នកធ្វើអំពើល្អមិនកើតថ្ងៃស្អែកក៏អ្នកមិនបានផលល្អដែរចំណិនពូហើយពុទ្ធលោកសម្ដែងអំពីពុពេកតពុញ្ញតាបុណ្យអតីតជាតិដោយសារគេមានសម្ពាយបុណ្យពីអតីតជាតិទើបជាតិនេះគេមានឱកាសល្អគេរស់ល្អគេរស់ស្រួលដូចជាជនជាតិអាមេរិកគេមិនបានធ្វើបុណ្យនៅក្នុងវត្តមែនគេមិនបានអូនថ្វាយង្គមប្រសងមែនបានធ្វើការប្រចាំខែកាត់ពួនជូនរឹតរឹតយកបច្ច័យដែលកាត់ពួនបានពីពួកអ្នកធ្វើការយកទៅធ្វើទៀនបន្តឲ្យអ្នកអត់បន់បានដោយប្រយោលដោយសាររឹតអ្នកចាត់ចែងពួកយើងអត់មានលទ្ធភាពធ្វើបន់ហើយរឹតជិនកតិតណាញាតញោមរឹតជិនកតិតហើយដោយសាររឹតជិនកនឹងហើយដែលពរឹតយុះរស់យ៉ាងលំបាកចំណិនពូអញ្ចឹងខ្ញុំកណាត្មាសូមឆ្លេះប្រធានបទទី1នៃការរៀងគិថាវិការធ្វើបន់ការប្រាក់សាមគ្គីប៉ុណ្ណេះហើយសូមចម្រើនពរដល់ញាតិញោមជនរួមជាតិដែលឆ្លាញ់ទឹកដីទៅប្រធានបទទៅតាមដានស្ដាប់ប្រធានបទទី2អំពីគេធ្វើប្រតិកម្មឲ្យខ្លាយទៅជាសម្បុកអក្រិតជន
ញាតិញោមបានទេសនាមើលវីដេអូនៃការបាញ់សម្លាប់គូដណ្ដឹងទាំងប្រុសទាំងស្រីដែលគ្នាត្រៀមចូលរួងការ4ខែបន្ទាប់ក្នុងហេតុផលបន្តិចបន្តួចក្រិនតលឿនលឺសម្លេងនៃការហាលខោអាវបង្កជាចំនួនហើយអញ្ញាដែលមានការប្រទានពីព្រះមហាក្សត្រជាអ្នកកាន់អាវុធប្រល័យជីវិតអ្នកដទៃមូលហេតុអ្វីបានជាក្រិនតែទំនឹះរឿងហាលសម្លេងហាលខោអាវបន្តិចបន្តួចប៉ុណ្ណោះអញ្ញាហ៊ានប្រហារនឹងអាវុធទៅលើជនរួមជាតិរបស់ខ្លួនតើអញ្ញាខ្មែរនៅក្នុងប្រទេសខ្មែរសប្ដាហ៍ថ្ងៃនេះប៉ុន្មានភាគរយជាអញ្ញាខ្មែរតើអញ្ញាខ្មែរក្នុងនាមជាខ្មែរឬអញ្ញាខ្មែរតាមមើលមុខនិងមើលអេរិយាបថអញ្ញាមួយចំនួនធំគឺអញ្ញាក្នុងនាមជាខ្មែរអញ្ញាក្នុងនាមមិនមែនអញ្ញាជាខ្មែរទេភាសាអង់គ្លេសថា on behalf អា on behalf គឺមិនមែនទេក្នុងនាមអញ្ចឹងមានន័យថាពួកអញ្ញាអក្រិតជនមួយចំនួនធំនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺបរទេសគេធ្វើជាអញ្ញាដូចជាតកែណាកាវើលដូចជាតកែបុរីកៅ9នៅយើដើមក្រុមថងសារ៉ាត់ក្រុមអីនឹងទាំងអស់ហើយមកដល់អញ្ញាអីស្រីស៊ីណាតនេះដែលបាញ់ប្រហារជីវិតគូស្រករដែលបានជិបពាកត្រៀមចូលរួមការបាញ់ប្រហារជីវិតគ្នានេះសត្វតពុបរទេសអញ្ចឹងអញ្ញាទាំងអស់នោះគឺអញ្ញាក្នុងនាមជាខ្មែរនេះហើយជាទស្សនវិជ្ជាពិតដែលញាតិញោមត្រូវយល់ឲ្យកាន់តែស៊ីជម្រៅថាក្នុងពេលដែលយើងនៅរស់មើលឃើញប៉ុណ្ណេះផងយើងអាចនិយាយកើតថាបានមានអញ្ញាក្នុងនាមជាខ្មែរមានមន្ត្រីក្នុងនាមជាខ្មែរសម្រាប់ខ្មែរចូលដើម្បីផលប្រយោជន៍ពីប៉ុណ្ណេះទៅហើយចោះត្រឹមនៅពេលក្រោយតើប្រទេសយើងជាតិសាសន៍យើងនឹងខ្លាយទៅជាស្អីបើយើងមិនប្រឹងធ្វើរឿងពីចំណែកមួយមួយដែលយើងអាចធ្វើបានទេប្រយ័ត្នដៃក្រោយកុំអោយស្ដាយក្រោយកុំអោយមានវិបដិសារីចំពោះខ្ញុំគណៈអាមាភិបពិខុបុត្របន្ទិញតាំងពីវិដឹងក្តីមកដល់ថ្ងៃនេះអាយុ44ឆ្នាំមិនដែលអោយមានវិបដិសារីចំពោះជាតិរបស់ខ្លួននេះលះបង់ពេលវេលាកម្លាំងកាយចិត្តរួមទាំងសក់ក្បាលលឹងលលីងផងក៏ក្នុងបុព្វហេតុតែមួយមានពេលវេលាគ្រប់គ្រាន់ដើម្បីជួយជាតិខ្លួនឯងចង់ចម្រើនពរជូនញាតិញោមថាមិនមានអាតមាកំសាមិនអាចទៅចិញ្ចឹមជីវិតបានដោយអ្នកដទៃទេកំឡុងមានធ្វើពលកម្មបានចំណេះដឹងក៏មានរៀនចប់បញ្ញាបត្រអនុបណ្ឌិតពីក្រៅប្រទេសអង់គ្លេសដែរអាចធ្វើការកើតអាចរស់បាននឹងគេមិនមានកំសាកមិនចេះធ្វើការដោយពួកចោហារយជីទេប៉ុន្តែតាមាបានគិតច្បាស់ថាបើសិនទៅយកអំរេចគ្រូសានិងអំរេចជាតិដាក់លើស្មាតាមាប្រហែលជាអំរេចគ្រូសាធ្ងន់ជាងអំរេចជាតិគ្មានពេលគ្រប់គ្រាន់ដើម្បីជាតិអាត្មាទេហេតុដូច្នោះបានតាមាសុខចិត្តបដាច់សេចក្តីត្រូវការផ្ទាល់ខ្លួនសេចក្តីត្រូវការផ្ទាល់ខ្លួនសុំកុំបដិសេធមានកាមគុណដូចមនុស្សដទៃដែរត្រូវការផ្ទះសម្បែងត្រូវការប្រពន្ធកូនត្រូវការសុបាយត្រូវការទ្រព្យសម្បត្តិអានឹងគេហៅថាកាមគុណចិនរិនពូត្រូវការដែរគ្រប់គ្នាព្រោះអាត្មាជាកូនអ្នកស្រុកជាកូនបឋុជនគ្មានអ្នកណាអស់កិលេសទេអ្នកបុសគ្រាន់តែជាការលះបង់មកផ្នែកតូចប៉ុន្តែកិលេសនៅតែមានទេហើយអាត្មាគិតថាការមកបុសនេះមិនមែនមកលះកិលេសទេមកចំណាយពេលមួយចំណែកនៃជីវិតអាត្មាដើម្បីបានបំរើសង្គមអាត្មាមិនដែលពូលអួតខ្លួនឯងថាមកដើម្បីលះកិលេសទេអាត្មាប្រាប់ញាតិញោមថាថ្ងៃណាមួយអាត្មាត្រូវសឹកថាមិនត្រូវព្រោះអាត្មានៅមានកិលេសជាកូនរបស់អ្នកស្រុកជាបឋុជនគ្មានអ្នកណាម្នាក់ក្នុងឋានៈជាកូនបឋុជនកូនអ្នកស្រុកមកបុសហើយថាលះកិលេសបានផលទេកិលេសនៅតែមានដូចតែគ្នាទេនៅតែមានសេចក្តីប្រាថ្នាបើមិនមានសេចក្តីប្រាថ្នាចង់ធ្វើអ្វីមួយក៏មានសេចក្តីប្រាថ្នាចង់បានអ្វីមួយផ្សេងទៀត
ហើយដូច្នោះបានអាត្មាបានតាំងចិត្តគិតនៅខ្លួនឯងគិតក្នុងចិត្តខ្លួនឯងថាចំណាយពេលវេលាមកបួសនេះអតិថានក្នុងចិត្តខ្លួនឯងថាមិនមែនលះកិលេសទេមកបន្តការសិក្សាឲ្យយល់ពីព្រះពុទ្ធសាសនាហើយទាញព្រះពុទ្ធសាសនាទៅបណ្ដើរជាតិរបស់ខ្លួនហើយមានពេលវេលាគ្រប់គ្រាន់ដើម្បីបណ្ដើរជាតិមិនមែនមកលះកិលេសទេហើយបើអាត្មាត្រឡប់ក្រោយវិញអាត្មានឹងគិតពីផ្ទះសម្បែងអាត្មានឹងគិតពីប្រពន្ធកូនអាត្មានឹងគិតពីទ្រព្យសម្បត្តិអំរែកនោះធ្ងន់ណាស់នៅលើស្មាអាត្មាពិបាកក្នុងការរែកអំរែករបស់ជាតិប្រកាសជាទុកមួយលើហេតុដូច្នោះបានអាត្មាសុខចិត្តត្រឹមឈឺចាប់នឹងពាក្យចោតប្រកាន់ថាលោកក្បាលតងល់ឬអក្របីវត្តភ្នំសេរីមិនចេះរោស៊ីបានវានៅប៊ូសមិនមែនទេបើសិនជាអាត្មាមិននៅប៊ូសឬក៏អាត្មាសឹកតរោស៊ីក៏អាត្មាអាចរោស៊ីអាចបានមុនពុះអ្នកជេរនឹងទៀតផងអាចបានមុនពុះអ្នកជេរនឹងទៀតផងពួកអាត្មាមិនមែនរត់មករស់នៅស្រុកគេគ្មានចំណេះដឹងទេអាត្មាបានមករស់នៅសហរដ្ឋអាមេរិកដោយសារចំណេះដឹងរបស់អាត្មាដោយសារការងាររបស់អាត្មាបានអាត្មាបានមកអាមេរិកមិនមែនអាត្មាមកដោយសារអាត្មាមើលឃើញកោះសន្តិភាពល្អទៅថ្វាយគុំហ៊ុនសែនមករស់នៅអាមេរិកគឺថាឃ្លានពេកមករស់អុយស៊ីដោយចេស៊ីមយូថាទេអាត្មាអត់គិតអញ្ចឹងទេអាត្មាមកអាមេរិកដោយសារចំណេះដឹងអាត្មាដោយសារសមត្ថភាពអាត្មាបានអាត្មាមកបានមិនមែនរត់ទៅចូលជំរុំឲ្យសុំគីមករស់ដល់បានរស់ហើយរត់ទៅថ្វាយគុំពួកកោះសន្តិភាពមិនភ្លឺអញ្ចឹងទេអាត្មាមានសមត្ថភាពរស់ដែរប៉ុន្តែដោយអាត្មាថាអំរែករបស់អាត្មាគឺអំរែកជាតិមិនមែនអត់មយាតរែកតែអំរែកទិលខ្លួនទេគឺអំរែករបស់ជាតិដែលអាត្មាត្រូវរែកបានអាត្មាអាកាត់ថាសេចក្តីត្រូវការទិលខ្លួនអាត្មាអាចកាត់បានតែចំពោះផែនការនៃការបំរើជាតិអាត្មាមិនអាចកាត់ក៏ទេនៅដើរទៅមុខទៀតនៅតែបន្តទៅមុខទៀតហេតុដូច្នោះបានអាត្មាមើលមកឃើញថាដោយសារមនុស្សមានឆន្ទៈមិនរឹងមាំនិងយល់ពីបញ្ហាជាតិមិនបានទើបគេព្យាយាមបណ្ដេតបណ្ដោយឲ្យកម្ពុជាខ្លាចទៅជាសម្បុកអក្រិតជនសម្បុកអក្រិតជនញោមបានឃើញទម្រង់ទី1គឺពួកបងតូចបងធំហើយបងតូចបងធំនោះហ្នឹងមិនមែនអាត្មាអ្នកថាទេគឺនាយករដ្ឋមន្ត្រីដែលឡើងតាមជើងខោអោប្រកាសខ្លួនឯងឲ្យកំចាត់ឲ្យបានកាប់ដាវពេញប្រទេសនោះហើយគឺជាសម្បុកអក្រិតជនមើលឲ្យច្បាស់ទៅមិនមែនជាការចោតប្រកាន់ប្រឌិតពើដែលមានទេនាយករដ្ឋមន្ត្រីប្រកាសខ្លួនឯងឲ្យចាត់វិធានការឲ្យបានតឹងរឹងចំណុចទី1ចំណុចទី2កម្ពុជាជាសម្បុកអក្រិតជនគឺការជួញដូរគ្រឿងញៀននិងគ្រឿងស្វឹងពាសពេញផ្ទៃប្រទេសរងគ្រោះរហូតដល់ខ្មែរមួយចំនួនធំទុព្វលភាពផ្លូវគំនិតគិតអីលែងចាញ់ហើយញៀនគ្រឿងញៀនស្ទើរគ្រប់គ្នានេះគឺជាបញ្ហាដ៏លំបាកហើយប្រទេសដែលមិនមែនជាសម្បុកអក្រិតជនគ្មានការធ្វើចរាចរគ្រឿងញៀនដោយសេរីចាប់បានម្ដងសិនតែ5-6000 តោនអញ្ចឹងទេ30-40 តោន5-600 តោនប្រទេសណាដែលដឹកគ្រឿងញៀនចែកចាយគ្រឿងញៀនសាក់5-6000 តោនអញ្ចឹង5-600 តោនអញ្ចឹងពេលខ្លះសាក់500 តោនពេលខ្លះសិតតែ3000 តោន6000 តោនហើយញោមសាកស្រមៃគិតមើលប្រទេសកម្ពុជាតូចមួយប្រជាជន17,000,000នាក់ហើយចាប់គ្រឿងញៀនម្ដង6000 តោន7000 តោនតើវាសនាកម្ពុជានឹងខ្លាយទៅជាយ៉ាងណាតើពលរដ្ឋខ្មែរនឹងខ្លាយទៅជាយ៉ាងណាបើញៀនស្រានិងញៀនគ្រឿងញៀនតាំងពីឥឡូវនេះទៅហើយនោះហើយនេះដែលប្រាថ្នាចង់កើតជាខ្មែរថ្ងៃស្អែកប្រយ័ត្នខ្មែរខូកបាលលងីលងើដោយត្រែងដែងពុលភកត្រែងដែងពុលភកបែបបិទហ្មងបើគ្រឿងញៀនវាញៀនពីថ្ងៃនេះទៅហើយនោះហើយប្រាថ្នាចង់កើតក្នុងសម្បុកគ្រឿងញៀនអញ្ចឹងប្រាថ្នាចង់កើតក្នុងសម្បុកអក្រិតជនអញ្ចឹងនេះដែលប្រាថ្នាចង់កើតជាខ្មែរថ្វាយគុំរសាហ៊ុនសែនគិតសារជាថ្មីគិតសារជាថ្មីកុំអោយវងវែងអញ្ចឹងចិនរិនពោអញ្ចឹងនេះជាទម្រង់នឹងរូបភាពនៃការមើលឃើញកម្ពុជាជាសម្បុកអក្រិតជនទី2គឺការជួញដូរគ្រឿងញៀនចាប់ម្ដងតែ5000តោនចាប់ម្ដងតែ3000តោនអញ្ចឹងញោមសាក់មើលមើល
សាកលេខគិតមើលប្រជាជន17លាននេះចាប់គ្រឿងញៀនម្ដង6000តោន5000តោនសាកគិតមើលតើគូក្បាលខ្មែរនឹងអាចខ្លាយទៅជាយ៉ាងណាបើចាប់ផ្ដើមញៀនគ្រប់ច្រកលហកទៅហើយនោះក្រៅពីបងតូចបងធំដេញកាប់គ្នាដោយគូព្រីដោយក្បីព្រីវត្តគ្នាអញ្ចឹងជួញដូរគ្រឿងញៀនគ្រប់កន្លែងទៅហើយប្រជាជន17លាននេះចាប់គ្រឿងញៀនម្ដងតែ5000តោនតើវាសនាស្រុកខ្មែរនឹងទៅជាយ៉ាងណាញោមគិតមើលអ្នកប្រាជ្ញាចង់កើតខ្មែរនោះអ្នកប្រាជ្ញាចង់ឲ្យខ្មែរគួងវងនោះគួងយ៉ាងម៉េចទៅដើម្បីការពារជាតិមួយគួងវងនឹងរុងរឿងបានទើបតែពលរដ្ឋរបស់ខ្លួនមានបញ្ញាទើបតែពលរដ្ឋរបស់ខ្លួនមានសមត្ថភាពតើពលរដ្ឋខ្មែរអាចមានបញ្ញាអាចមានសមត្ថភាពទៅរួចទេបើពុំ17លាននេះចាប់គ្រឿងញៀនដល់តែ5000តោនសាកថ្មីគិតមើលមានបញ្ញាទៅរួចទេប្រយ័ត្នគិតខុសណាស់ញាតិញោមប្រយ័ត្នគិតខុសនឹងបំផ្លាញជាតិច្រឡំបំផ្លាញជាតិដោយភាពស្ងៀមស្ងាត់ញាតិញោមកុំឲ្យមានវិបដិសារីអ្នកខ្លះបំផ្លាញជាតិដោយការនៅស្ងៀមរបស់ខ្លួនមិនបានចេញសកម្មភាពធ្វើដោយដៃរបស់ខ្លួនទេប៉ុន្តែការនៅស្ងៀមស្ងាត់មិនរួមចំណែកសោះក៏ជាចំណែកមួយនៃការធ្វើឲ្យជាតិរបស់ខ្លួនឈឺចាប់ដែរគិតឲ្យឆ្ងាយឡើងញាតិញោមគិតសារជាថ្មីមិនអាចបណ្តោយឲ្យជាតិរងគ្រោះហើយគ្រាន់តែប្រាថ្នាយកខ្មែរធ្វើឧបករណ៍គ្រាន់តែកណ្តោលទៅលីងម្ដងមកកាលអាត្មានិយមពេកហើយអាត្មានិយមពេកហើយគិតជាតិរបស់ខ្លួនឲ្យប្រហែលនឹងគិតនឹងជីវិតរបស់ខ្លួនដែលអាត្មាលើកឡើងករណីថាកម្ពុជាជាសម្បូរអក្រិតជនបាន2ករណីទី1បងតូបបងធំគ្រប់គ្រងលែងបាននាយករដ្ឋមន្ត្រីចេញសេចក្តីប្រកាសសូមអាចារ្យវិធានការច្បាប់នៅលើខ្លួនបើចាប់ពួកអ្នកតស៊ូមតិក្រមយុវជនការពារបរិស្ថានមានគ្នាតាមម្នាក់ដើរកាត់សាក៏ចាប់បានដែរប៉ុន្តែពួកអក្រិតជនបងតូចបងធំកាន់ដាវកាប់គ្នាពេញប្រទេសចាប់អត់បានតើវាជាឆន្ទៈរបស់គេចង់ធ្វើឲ្យខ្មែរខ្លាចទៅជាសម្បូរអក្រិតជនកាន់ដាវតកាប់គ្នានៅសាលាកាន់ដាវតកាប់គ្នានៅក្បែរវត្តក្នុងវត្តកាន់ដាវតកាប់គ្នានៅក្នុងវងរឿមបាសហើយអាញាធមឺអត់ឃើញចាប់អត់បានដោយលែកចំពោះពួកក្រុមយុវជនក្រិនតកាន់សភូស្ដីអំពីគំនិតកែមលៃតលក់នៅក្នុងសកលវិទ្យាល័យភូមិមិនភ្នំពេញក្រិនតក្មេងស្រីម្នាក់កាន់សភូតលក់ត្រូវគេចាប់បានភ្លាមចោះពួកអក្រិតជនកាន់ដាវដេញកាប់គ្នាពេញភូមិនោះមិនក៏ចាប់អត់បានតើនេះជាឆន្ទៈចង់ធ្វើឲ្យកម្ពុជាខ្លាចទៅសម្បុកអក្រិតជនឬក៏គេចង់ធ្វើថានេះជាផែនការដែលគេចង់ឲ្យខ្មែរជឿចាប់ឲ្យរត់ចាក់ចែងពីស្រុកបានដីទៅគេគិតឡើងញាតិញោមពិចារណាមិនមែនជារឿងលេងសើចដូចជាការស្មានរបស់ញាតិញោមទេកុំច្រឡំលើកដៃសម្ពាសប៉ះពួកអក្រិតជនថាជាទេវតាញោមច្រឡំហើយមនុស្សខ្មែរមួយចំនួនធំច្រឡំហើយច្រឡំទាំងនៅក្នុងនិងក្រៅស្រុកច្រឡំទាំងអ្នកបុះកក្បាលតងល់នឹងក្រហឹសអ្នកគ្រប់គ្រងទៀតច្រឡំខុសឆ្គងនឹងទៀតនឹងសម្បើមណាស់ញាតិញោមជាតិយើងអាចរងគ្រោះដោយសារការគិតខុសនិងការនៅស្ងៀមស្ងាត់របស់ប្រជាពលរដ្ឋម្ចាស់ប្រទេសហើយក្រុមអក្រិតជនទី3ក្រុមទី3ដែលយើងមើលឃើញគឺក្រុមពួកអ្នកដែលទទួលងារជាអញ្ញាក្រុមអ្នកទទួលងារជាអញ្ញាបានធ្វើការងារខុសឆ្គងបំផ្លាញជាតិរបស់ខ្លួនទី1បានអញ្ញាហើយកាប់ព្រៃដូចជាអញ្ញាទ្រីភាពទី1បានអញ្ញាហើយទី2បានអញ្ញាហើយកាប់ព្រៃដូចជាករណីអញ្ញាសេះហោះលេងនវត្រាកាប់ព្រំតមៅឃើញទេទី3បានអញ្ញាហើយបំផ្លាញដីលុកបឹងគឺអញ្ញាពុងខៀវសែលុកតលីចាក់ទៅមុខប្រសពមុខវិញបានងារជាអញ្ញាហើយបំផ្លាញសមុទ្រគឺអញ្ញាឡាវមេងខិនអញ្ញាឡាវមេងខិនលុកតលីលុកបឹងគឺលុកបឹងកក់និងបឹងផ្សេងផ្សេងទៀតអញ្ញាលីយ៉ងផាត់បានងារជាអញ្ញាហើយលុកសមុទ្រនៅកោះកុងគឺលីយ៉ងផាត់និងកាប់ព្រីនៅខេត្តរតនមានជ័យនេះគឺជាសញ្ញានៃសម្បុកអក្រិតជនអ្នកដែលមានឱកាសទៅបំផ្លាញទៅធ្វើរឿងអស់នោះតើយើងធម្មតាអាចធ្វើបានទេកុំថាឡើយលុបសមុទ្រសូមបីតែចូលកញ្ចប់បរិយទៅក្នុងបឹងក៏គេអាចចាត់ទៅចាប់ទៅអប់រំដែរ
ប៉ុន្តែអញ្ញាលុបទន្លេលុបសមុទ្រក៏គេរួចខ្លួននេះពីព្រោះតែកម្ពុជាជាសម្បុកអក្រិតយុត្តមើលឲ្យច្បាស់ខ្លួនឯងទៅបើយើងមើលឃើញប៉ុណ្ណឹងហើយយើងចាត់ទុកថានេះជាឋានសួគ៌សម្រាប់ពួកយើងទៅលេងម្ដងម្កាលជារឿងគិតលីលាបំផុតតាមមិនខ្លាចអ្នកណាខឹងនឹងស្ដីអោយទេជីវិតរបស់ភិក្ខុប៊ុតប៊ុនតេញបានបូជាដើម្បីសង្គមជាតិនិងពុទ្ធសាសនាមិនបូជាសម្រាប់យាយណាញោមណាដែលស្រឡាញ់អាត្មាទេតាមបូជាសម្រាប់តែសង្គមនិងជាតិទេហេតុដូច្នោះបានតាមមានភាពក្លាហានតាមដែលខ្លាចនឹងអ្នកណារត់ចូលអាត្មាអ្នកណាមើងងាយប្រមាថអាត្មាទេតាមខ្លាចតាមខ្លាចតែមួយគត់គឺមិនបានបំរើជាតិនិងរួមចំណែកធ្វើរឿងត្រឹមត្រូវឲ្យជារបស់តាមអានឹងអាត្មាខ្លាចប៉ុន្តែបើខ្លាចគេទីទៀនខ្លាចគេស្អប់តាមមិនដែលខ្លាចទេរឿងដែលអាត្មាខ្លាចមួយទៀតគឺខ្លាចធ្វើអំពើអាក្រក់ដាក់ឲ្យជីវិតខ្លួនឯងតែឲ្យខ្លាចមនុស្សថាលោកនយោបាយសង្គមនយោបាយអីមិនដែលខ្លាចទេមិនដែលខ្លាចម្ដងណាទេខ្លាចតែការធ្វើអំពើអាក្រក់ឲ្យជីវិតខ្លួនឯងឈឺចាប់ប៉ុណ្្នឹងឯងតែរឿងខ្លាចមនុស្សទីទៀនមិនដែលខ្លាចម្ដងណាទេពីព្រោះអាត្មាមើលឃើញថាក្នុងសង្គមអាត្មាក្នុងទឹកដីអាត្មានិងប្រទេសជាតិអាត្មាគេបានចាត់ទុកថាប្រទេសខ្មែរជាសម្បុកដែលចិញ្ចឹមអក្រិតជនក្រុមអក្រិតជនទី4ក្រុមទី4ញោមញាតជនរួមជាតិពុទ្ធបរិស័ទគឺជនបរទេសដែលមកកាន់សញ្ជាតិខ្មែរហើយប្រែទៅជាអ្នកលៀងលួយកខ្វក់សង្ហបរិយបញ្ជូនមកកាលពី3ខែមុនឥឡូវម្សិលមិញនេះបញ្ជូនពួកអក្រិតជន3នាក់ទៀតដែលកាន់សញ្ជាតិជាខ្មែរប៉ុន្តែជនជាតិចិនក្នុងឋានៈជាខ្មែរគេធ្វើអញ្ញានឹងអ្នកធំក្នុងឋានៈជាខ្មែរប៉ុន្តែដើរបំផ្លាញគ្មានទន្លៀកដែរដើរបំផ្លាញគ្មានថ្ងៃស្បើយចាប់បានពួកអក្រិតជនលៀងលួយកខ្វក់មានទ្រព្យច្រើនជាងគេនៅសង្ហបរិយតើជាអ្នកណាជាបរទេសជនជាតិចិនកាន់ប៉ាសពតខ្មែរអ្នកដែលរលួយអ្នកដែលអាក្រក់អ្នកដែលកខ្វក់លើពិភពលោកគឺខ្មែរប៉ុន្តែខ្មែរក្នុងនាមជាខ្មែរមិនមែនខ្មែរទេពួកក្នុងនាមជាខ្មែរញាតិញោមជនរួមជាតិបើបណ្ដោយឲ្យថ្ងៃក្រោយអាចនឹងយើងរស់នៅក្នុងនាមជាខ្មែរម្ដងពួកគេដែលគេធ្វើអ្វីក្នុងនាមជាខ្មែរគេនឹងរួចខ្លួនព្រោះគេមានលុយពួកយើងរស់នៅក្នុងនាមជាខ្មែរវិញនៅពេលក្រោយអញ្ចឹងតាមគ្រាន់តែរៀបរាប់ត្រុសថាប្រទេសខ្មែរជាសម្បុកអក្រិតជនដូចបានបង្ហាញរូបភាពខ្លះៗនៅរូបភាពជាច្រើនទេដែលបានបង្ហាញសូមឲ្យញាតិញោមតាមដានស្ដាប់ព័ត៌មាននិងពិចារណាខ្លួនឯងទៅថាស្រុកយើងមកដល់ម៉ោងនេះមិនមែនជាកន្លែងសុខស្រួលសម្រាប់ពួកយើងទេគេបានប្រែคลายប្រទេសយើងទឹកដីយើងឲ្យคลายទៅជាកន្លែងមួយដែលគេស្អប់ខ្ពើមរបាយការណ៍ពេញពិភពលោកគេចាត់ទុកប្រទេសខ្មែរជាកន្លែងជិះជឿនគ្នាកន្លែងប្រឡាយពុយសាឯងហើយក្រុមដែលបំផ្លាញខ្មែរដែលនៅក្នុងសម្បុកអក្រិតជនគឺក្រុមពួកអ្នកដែលចាប់ជំនឿតាមអនឡាញរបាយការណ៍ពិភពលោកគឺគេចាត់ទុកខ្មែរជាកន្លែងចាប់ជំនឿតាមអនឡាញនេះក្រុមអាត្មារឹបត្រុស5ក្រុមប៉ុណ្ណេះនៅសល់ក្រុមជាច្រើនទេដែលបន្តបំផ្លាញខ្មែររហូតដល់ថ្ងៃសូន្យហើយបើយើងមិនរួមចំណែកនៅស្ងៀមប្រងើយកន្តើយប្រយ័ត្នខ្មែរដល់ថ្ងៃសូន្យជាកំហុសរបស់យើងគ្រប់រូបចំណិនពោះអញ្ចឹងខ្ញុំកណាអាត្មាសូមអនុញ្ញាតបិទបញ្ចប់